រយៈពេលត្រឹម3ខែមហាសន្ធិអាហ្វ្រិកមួយរូបកាប់លុយបាន600លានដុល្លារស្រាលស្រទន់ជួបជុំបានយូរមហាសន្ធិផាត្រីសម៉ូតសេប៉េមានកំណើនទ្រព្យសម្បត្តិរហូតដល់ទៅ600លានដុល្លារក្នុងរយៈពេលត្រឹម90ថ្ងៃប៉ុណ្ណោះបន្ទាប់ពីការបណ្ដាក់ទុនរបស់លោកហត់ផលបានល្អខ្លាំងនេះបើតាមការចុះផ្សាយពីគេហទំព័រ Naira Matrix លោក Mozepe បានធ្វើការបណ្ដាក់ទុនធំនៅក្នុងក្រុមហ៊ុន African Rainbow Mineral Ltd ដែលរកស៊ីទៅលើវិស័យជីករ៉ែដែលលោកមានហ៊ុននៅក្នុងនោះរហូតដល់ទៅ 40.35% ឯណោះតាំងពីដើមឆ្នាំ2024រហូតមកដល់នឹងពេលបច្ចុប្បន្នតម្លៃហ៊ុននៃក្រុមហ៊ុនជីករ៉ែធំបំផុតមួយនៅក្នុងទ្វីបអាហ្វ្រិកមួយនេះមានកំណើនប្រហែល 11% ដែលធ្វើឲ្យកំណើនទ្រព្យសម្បត្តិរបស់លោក Mozepe ក៏កើនឡើងខ្លាំងដូចគ្នាសូមជម្រាបដែរថាលោក Patrice Motsepe គឺជាមហាសេដ្ឋីស្បែកខ្មៅដំបូងគេដែលបានបង្ហាញមុខនៅលើក្រុមទស្សនាវដ្ដី Forbes កាលពីឆ្នាំ2008ខណៈបច្ចុប្បន្ននេះលោកមានទ្រព្យសម្បត្តិសរុបប្រហែល 3.1 ពាន់លានដុល្លារស្រាលស្រទន់ជួបជុំបានយូរ